តែប៉ុណ្ណេះកូនសិស្សខ្ញុំឆ្ងាញ់មកទៀតហើយ អ្នកជួលរោងនៅភូមិខ្ញុំពេលខ្លះគាត់ខាតខ្លួនឯងទៀតខ្ញុំត្រូវការចក្រានឆ្នាំងទៅជួលគាត់គាត់ថាបាច់ជួលទេទៅយកមកប្រើគ្រាន់តែពេលហាត់យកឲ្យគាត់វិញទៅបានហើយចក្រានចានឆ្នាំងនឹងមិនមែនមានកម្មវិធីអីនៅផ្ទះទេណាគឺធ្វើរបស់ឆ្ងាញ់ឲ្យសិស្សធ្លាប់តែធ្វើម្ដង50នាក់ឥឡូវ300នាក់ដឹងយ៉ាងណាយ៉ាងណីតែអត់អីទេព្រោះមានបងប្រុសបងស្រីស្អាតសង្ហាជាក្រុមការងាររបស់ឯកឧត្តមអភិសន្តិបណ្ឌិតពួកគាត់មកជួយច្រើនឡាបផ្លូវមន់ហត់ដកទាំងអស់នេះគឺបានឧបត្ថម្ភពីឯកឧត្តមអភិសន្តិបណ្ឌិតសសុខានិងលោកជំទាវសួនសុភីគាត់ផ្ដល់ជូនធ្វើចែកក្មេងៗញ៉ាំនៅថ្ងៃក្រុងប៉ូលីបុកគ្រឹះសាងសង់សាលាថ្មីសិស្ស300នាក់តែរបស់របរលើស400ទៀតទៅហើយម្នាក់ម្នាក់ចែកជើងគ្នាហ្មងបងស្រីៗខាងរបស់ស្រាលស្រាលនិងផ្នែករសជាតិដល់ពេលបងប្រុសខាងលើករបស់ធ្ងន់ធ្ងន់ឡាបមន់មុននឹងយកទៅអំពងដាក់ស្ងោរឲ្យឆ្អិនសិនដាក់នឹងកញ្ច្រែងឃើញតិចតែជាក់ស្ដែងស្ងោរឡើងពីស្តិចក្តៅក៏ក្តៅហុយក៏ហុយប៉ុន្តែសប្បាយចិត្តនឹងធ្វើអត់ហត់ទេណាម្នាក់ម្នាក់បណ្ដាក់ដៃគ្នាធ្វើភ្លើងក្តៅជាមួយនឹងញើសផ្អាប់ពេញក្បាលអញ្ចឹងណាពេលកក់សក់គួរតែប្រើជាមួយសាប៊ូកក់សក់ក្លិនផ្សំឡើងពីវីតាមីន E និង B5 ជួយសម្អាតស្បែកក្បាលយើងបានល្អមែនទែនហើយជួយឲ្យសក់ដុះក្រាស់រឹងមាំមានសុខភាពល្អជួយបំបត្តិសក់ជ្រុះមានប្រសិទ្ធភាពមែនទែនកក់ឲ្យបតុនជាមួយក្រែមបតុនទៀតតែធ្វើឲ្យសក់យើងភ្លឺលលងទន់ដូចតែសៃសូត្រអញ្ចឹងគុណភាពល្អតម្លៃសមរម្យជាផលិតផលរបស់ខ្មែរមានរូបមន្តពីប្រទេសកូរ៉េធ្វើការជុំគ្នាអញ្ចឹងសប្បាយកម្មវិធីត្រូវកំណត់ម៉ោង2ខំថាលឿនហើយចាប់ផ្ដើមតាំងពីម៉ោង8កន្លះព្រឹកដល់ម៉ោង10ហើយអត់ទាន់ដាក់អំពងផងម្នាក់ម្នាក់អារម្មណ៍នៅកញ្ចឹងកតែផ្លូវមន់ឡាបមន់ហ្នឹងយើងស្ងោរឆ្អិនម្សាហើយគ្រាន់តែប្រឡាក់ម្សៅប្រឡាក់បន្តិចនំប៉័ងដាក់អំពងទៅឆាប់ឆ្អិនទេអ្វីដែលយូរហ្នឹងគឺច្រើនដុំតរំតាមអំពងហើយប្រើពេលប្រហែលជា2ម៉ោងកន្លះអាណិតបងមកជួយគាត់អត់ហ៊ានសម្រាកទេម្នាក់ម្នាក់ដុតដៃដុតជើងមែនតើហើយអត់ទាន់ហូបបាយថ្ងៃត្រង់ទៀតគាត់ថាអត់បាយក៏អត់ចោះឲ្យតែបានធ្វើឲ្យឲ្យសិស្សញ៉ាំធ្វើហែហែសម័យដល់សិស្សហែហែពេលបានហូបដឹងសប្បាយចិត្តយ៉ាងណាទេការសាមគ្គីគ្នាមិនត្រឹមតែសប្បាយទេការងារក៏លឿនផលជោគជ័យក៏សម្រេចបានល្អដែរអំពងផ្លូវមន់រួចអំពងហត់ដកដាក់ឲ្យស្រស់ខ្លាញ់ហើយបានពួកយើងចាប់ផ្ដើមរៀបចំដាក់ប្រអប់មានផ្លូវមន់មួយឡាបមន់មួយហត់ដក2កោះស្លាបព្រានិងទឹកជ្រលក់ប្រអប់ដាក់នេះមិនមែនស្នោជាប្រអប់ក្រដាសអត់ប៉ះពាល់ដល់សុខភាពក្មេងៗដឹងថាពួកគាត់បានផ្លូវមន់ហើយសប្បាយចិត្តយ៉ាងណាចាំមើលទាំងអស់គ្នា។